بسم الله الرحمن الرحيم السلام عليكم ورحمة الله تعالى وبركاته យើងសង្កេតឃើញថាមិត្តសម្លាញ់របស់ជេកការីមូហាម៉ាត់គឺសហវត្តរបស់លោកពួកគេមានការប្រឹងប្រែងក្នុងការសាងអំពើកុសលហើយគេពួកគេចង់ចាញ់ឈ្នះគ្នាក្នុងការធ្វើអំពើល្អមានន័យថាពួកគេបានរត់ប្រណាំងគ្នាក្នុងការស្វែងរកអំពើល្អហើយប្រតិបត្តិយើងមើលការលើកឡើងរបស់ពួកគេដោយសារតែសមាជិកខ្លះក្នុងចំណោមពួកគេគឺមានលក្ខណៈទន់ខ្សោយក្នុងជីវភាពជាងពួកគេមានការបារម្ភថាអំពើល្អរបស់ពួកគេគឺមានតិចជាងអ្នកដែលមានជីវភាពទូទៅជាងយើងមើលប្រវត្តិមួយដែលពពួកមិត្តសម្លាញ់របស់ជាការីមូហាម៉ាត់បានទៅជួបជាការីហើយបានរអ៊ូរទាំប្រាប់នៅពីយើងគឺជាការីមូហាម៉ាត់ថាយ៉ារ៉ាស៊ូលឡោះ ذهب أهل الدثور بالأجور មានន័យថាអរ៉ាស៊ូលឡោះអ្នកមានទ្រព្យសម្បត្តិគឺគេយកផលបុណ្យអស់ហើយយុសលលូណកាមានុសលីពួកគេប្រតិបត្តិសាឡាតដូចដែលពួកយើងប្រតិបត្តិដែរវាយស៊ូមូណកាមានុស៊ូមូហើយពួកគេបួសក៏ដូចជាពួកយើងបួសដែរវាយតសដ្ដកូនបិហ្វូឌូលីអំបាលីហឹមហើយពួកគេថែមទាំងធ្វើការបរិច្ចាគនៅទ្រព្យសម្បត្តិសល់របស់ពួកគេថែមទៀតកលាពេលនុភាករីរបស់អល់ឡោះបានរំលឹកប្រាប់មិត្តសម្លាញ់របស់លោកដែលព្រួយបារម្ភពីផលបុណ្យបានតិចនោះដោយលោកបានមានប្រសាសន៍ថាអវឡៃសកដជាអាឡឡោះឡាគុំម៉ាទុសដ្ដកូនma tasaddaqun inna bi kulli tasbihatin sadaqah wa kulli takbiratin sadaqah wa kulli tahmidatin sadaqah wa kullu tahlilatin sadaqah wa amru bil ma'ruf sadaqah wa nahyu 'anil munkari sadaqah mean nei tha ta vi mon men te ru dael allah che mechah ban បង្កើតឲ្យពួកអ្នកទាំងអស់គ្នានៅអ្វីដែលពួកអ្នកអាចធ្វើការបរិច្ចាគទានបាននោះចឹងលោកបានដាក់ជាសំណួរជាលក្ខណៈធ្វើឲ្យមិត្តសម្លាញ់របស់លោកដែលខ្លាចបានផលតិចនោះមានការភ្ញាក់ថាតើអ្វីទៅដែលអល់ឡោះជាម្ចាស់បានរៀបចំឬក៏បង្កើតឲ្យមានផលបុណ្យដែរនោះបានលោកគឺជាការីមូហាម៉ាត់បានរំលឹកម្ដងមួយថារលការសុទ្ធសិវិះគឺបានបរិគឺស្មើនឹងផលបរិច្ចាគទានមួយមានន័យថាការសូត្រសុបហានលឡោះមួយម៉ាត់ស្មើនឹងបានប៉ះឡើសុទ្ធកោះមួយហើយលោកបានបន្តទៀតថារលការសុទ្ធកវិតគឺបានប៉ះឡើសុទ្ធកោះមួយគឺការសូត្រអល់ឡោះអក្បាត់វ៉ាគុលលុតាហ្មីដតិនសុទ្ធកោះហើយរលការសូត្រតាហ្មីគឺអលហាំឌូលីឡាបានប៉ះឡើសុទ្ធកោះមួយوكل تحليله صدقه هاي រាល់ការសូត្រតះលីលគឺ لا اله الا الله បាឡាបានបាឡាសន្តកោះមួយទៀតហើយលោកបានបន្ថែមទៀតថារាល់ការប្រើមនុស្សឲ្យធ្វើល្អបានបាឡាសន្តកោះមួយហើយរាល់ហាមខត់មនុស្សអំពីការប្រព្រឹត្តអំពើបាបកម្មអំពើដែលអល់ឡោះជាម្ចាស់មិនចង់បានគឺបានបាឡាមួយទៀតមិនត្រឹមតែប៉ុណ្្នឹងទេលោកបានបន្ថែមទៀតថា
វ៉ាហ្វីបុឌីអាហាឌីគុំសាដាកាការដែលគ្រួសារប្តីរួមសង្វាស់ជាមួយប្រពន្ធរបស់គាត់គឺបានប៉ះឡាសាដាកាមួយទៀតពេលនោះសាហាបាត់របស់លោកគឺមិត្តសម្លាញ់របស់ព្រះករីមូហាម៉ាត់មានការងឿងឆ្ងល់ចំពោះចំណុចចុងក្រោយដែលលោកបានបញ្ជាក់ថាការរួមសង្វាស់របស់ប្តីប្រពន្ធគឺបានប៉ះឡាមួយចឹងពួកគេបានដាក់ជាសំណួរទៅកាន់ព្រះករីមូហាម៉ាត់ថាយ៉ារ៉ាស៊ូលឡោះអោរ៉ាស៊ូលរបស់អល់ឡោះអាយតិអាហាឌូណាសហវតហ៊ូវយគូនូលហ៊ូហ្វីហាអាជរុនអោរ៉ាស៊ូលឡោះប្រសិនបើណាម្នាក់ក្នុងចំណោមពួកយើងនេះគាត់មានតម្រិះតណ្ហាគាត់ត្រូវការគូសាររបស់គាត់ចឹងគាត់បានទទួលផលដែរឬដែលគាត់រួមសង្វាស់ជាមួយគូសាររបស់គាត់នោះកលាពេលនោះជាការីមូហាម៉ាត់បានឆ្លើយទៅនឹងចងល់របស់មិត្តសម្លាញ់របស់លោកថាអរ៉ៃតុមតើពួកអ្នកយល់យ៉ាងម៉េចដាក់ជាសំណួរទៅវិញណាពួកតើពួកអ្នកយល់យ៉ាងម៉េចប្រសិនបាទឡាវ៉ាដាហាហ្វីហារ៉ានអកានអាឡៃហ៊ីហ្វីហាវិសរុនមានន័យថាប្រសិនបាទប្តីគាត់មិនរួមសង្វាស់ជាមួយគ្រួសាររបស់គាត់ទេបែរជាគាត់ទៅរួមសង្វាស់ជាមួយឬក៏ទៅដាក់កន្លែងដែលហារ៉ាមមិនមែនជាគ្រួសាររបស់គាត់តើគាត់មានទោសទេមានអ្នកបុគ្គលនឹងមានទោសឬក៏អត់ពេលនេះសាវកលោកអត់ឆ្លើយទេប៉ុន្តែព្យាការីរបស់អល់ឡោះជាម្ចាស់ឆ្លើយប្រាប់តែម្ដងថាហ្វកាហ្សាលីកាអ៊ីសាវដាហ្វីលហាឡាលកានាលហ៊ូអាជរុនអញ្ចឹងប្រសិនបើគាត់ដាក់ទៅកន្លែងហាឡាលរបស់គាត់មានឯកសាររបស់គាត់នេះគឺគាត់ទទួលបានផលមួយមិនខាននោះទេអញ្ចឹងហាទេនេះគឺមានបញ្ជាក់នៅក្នុងគីតាបមូស្លីមចំណុចទាំងអស់នេះគឺបង្ហាញប្រាប់យើងទាំងអស់គ្នាថាទោះបីជាយើងគ្មានលុយកាក់ដើម្បីធ្វើការសតកោះតាមរយៈលុយកាក់ក៏ប៉ុន្តែយើងមានច្រកសម្រាប់ធ្វើទៅឲ្យទទួលបានបះឡាសតកោះដូចគ្នាមានអីពិបាកគ្រាន់តែសូត្រអល់ហាំឌូលីឡាមួយម៉ាត់មានអីពិបាកគ្រាន់តែសូត្រអល់ឡោះអក្បាតឬក៏ឡាអ៊ីឡាហាអ៊ីឡឡោះឬក៏អល់ហាំឌូលីឡាអល់ឡោះតេសប៊ីសុបហានអល់ឡោះគឺអត់មានអីពិបាកទេមួយម៉ាត់ខ្លីប៉ុណ្ណឹងយើងបានបះឡាសតកោះមួយហើយយើងអាចប្រើគេឲ្យធ្វើល្អនៅពេលដែលយើងដឹងថាអ្វីដែលល្អត្រឹមត្រូវប្រើគេធ្វើល្អហាមគេកុំឲ្យធ្វើអំពើអាក្រក់នេះសត្វតាជាកលែងឬក៏ចំណុចដែលទទួលបានប៉ះឡាសតកោះប៉ះឡាបរិច្ចាគមួយចឹងគ្មាននរណាមួយដែលថាមិនអាចរកផលបុណ្យបានទេអញ្ចឹងស្រួលណាស់ក្នុងការធ្វើទទួលផលបុណ្យពីព្រះអល់ឡោះជាម្ចាស់ចឹងទោះបីជាយើងកំពុងលក់ដូរក៏យើងអាចសូត្រសុបហានអល់ឡោះដោយងាយបំផុតពេលដែលយើងកំពុងតែធ្វើដំណើរក៏យើងអាចសូត្រសុបហានអល់ឡោះដោយមិនពិបាកទេឬក៏អល់ហាំឌូលីឡាឬក៏អល់ឡោះអក្បាតឲ្យវាជាប់នឹងមាត់របស់យើងគឺយើងនឹងទទួលបានរាល់ពាក្យមួយម៉ាត់គឺយើងទទួលបានប៉ះឡាសតកោះមួយដូច្នេះគ្មានចំណុចណាមួយដែលយើងមិនអាចប្រឡងប្រជែងគ្នាក្នុងការទទួលផលបុណ្យពីអល់ឡោះជាម្ចាស់ទេវាលើកលែងតែបុគ្គលនោះមិនចង់បានផលបុណ្យពីអល់ឡោះហូសុបបានតែឡាជាម្ចាស់តែប៉ុណ្ណោះដូច្នេះសូមពោលមួយអ៊ីស្លាមទោះបីជាយើងមានជីវភាពទូទាឬក៏យើងគ្មានជីវភាពទូទាសម្រាប់ការធ្វើបុណ្យទានតាមរយៈការសន្តិកោះលុយកាក់ក៏ប៉ុន្តែយើងមានច្រកសម្រាប់ធ្វើហើយទទួលបានផលបុណ្យដោយអ្នកដែលគេមានលុយកាក់សម្រាប់ធ្វើផលបុណ្យផងដែរយើងសូមទៅអល់ឡោះហ៊ូសុបហានតាឡាជាម្ចាស់សូមអល់ឡោះផ្ដល់ផលបុណ្យសម្រាប់គ្រប់គ្នាដែលផ្សើមមាត់របស់ពួកគេដោយការតេសប៊ីសដោយការតាហ្មីតដោយការតកប៊ីតឬក៏ដែលការតាហ្លីលចំពោះអល់ឡោះហ៊ូសុបហានវតាឡា هذا وصلى النبي جنا محمد وعلى اله وصحبه اجمعين السلام عليكم ورحمه الله تعالى وبركاته